សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ខ្សែមួយថ្ងៃមុនខ្ញុំចង់សំខ្វាញ់ទុកទិញផាក់មេស៊ីប៉ុន្តែចង្រៃអីសប្តាហ៍ហ្នឹងកូនអាមីធ្វើស៊ីដល់កអដងចេញកីឡាករសើល្អល្អឯងតែថ្ងៃនេះចេញមកអាប្អូនសំណប់ចិត្តរបស់ខ្ញុំផៅគូបាស៊ីអើយអង្ការសំភ័ញរបស់ខ្ញុំនឹងប្រហែលជាអាលាយខ្សលហើយនិយាយទៅខំប្រឹងថាំចិត្តកាថាអត់បើកអត់បើកអត់យកអត់យកដែរប៉ុន្តែអើយអស់ម្ដងពីរដងចិត្តតែស្រឡាញ់ទៅស្រឡាញ់ទៅអញ្ចឹងហើយ900ខ្វាញ់របស់ខ្ញុំនេះប្រហែលជាអាលាយធ្វើមិនហ្នឹងហើយទៅផៅគូបាស៊ីហ្នឹងគាត់នៅក្មេងអាយុដូចជាទៅ7 10ឆ្នាំឯងប៉ុន្តែការលេងរបស់គាត់ហ្នឹងគឺល្អល្អយកតែមែនតើណាអ្នកទាំងអស់គ្នាទៅវាថាការកាត់បាល់កាយហ្នឹងគឺល្អនិយាយទៅមើលការលេងរបស់គាត់គឺស្រឡាញ់មកហើយមួយទៀតគឺរបៀបថាដូចលះបង់និយាយទៅហ៊ានបដូរដូចកាវីអញ្ចឹងណាការលេងរបស់គាត់ជាមួយនឹងកាវីហ្នឹងគឺប្រហាក់ប្រហែលគ្នាតែបើលេងឲ្យកាចហ្មងកាវីកាចជាងតែបើលេងរៀងមកថាមកលះបង់ដូចគ្នាថាពេលកីឡាករគេត្រូវសុទ្ធអញ្ចឹងយកក្បាលទៅរងយកអីហ្នឹងក៏រងគឺដូចគ្នាហ្មងបើមើលការលេងរបស់គាត់ហើយថ្ងៃនេះខ្ញុំមកបើកយកគាត់និយាយទៅយកពីរទី1ផៅកូបាស៊ីទី2អាន់តូនីយកពីរហ្នឹងហើយអត់ដឹងថាបើកបានបើកប៉ុន្មានបានពីរនាក់ហ្នឹងទេចាំមើលមើលនិយាយទៅក្រៅពីពីរនាក់ហ្នឹងអត់ចង់បានទេនិយាយទៅបានតែពីរនាក់ហ្នឹងគឺឈប់បើកហើយតោះឥឡូវយើងទៅបើកទាំងអស់គ្នាតោះឥឡូវយើងមុនបើកយើងទៅទ្រិចមួយសិនអ្នកទាំងអស់គ្នាអាចទ្រិចតាមខ្ញុំបាននិយាយទៅពេលខ្លះយើងអាចបើកម្ដងបានណាតោះឥឡូវយើងបើកទាំងអស់គ្នាOK ដូចអ្នកទាំងអស់គ្នាបានឃើញមិញអញ្ចឹងអើយខ្ញុំថាខ្វល់ខ្ញុំអាលាអាលាមែនខ្ញុំបើក6ដងបានបានអើយកូនមីធ្វើស៊ីហ្មងអត់យល់ទេតែអត់អីទេឲ្យតែបាន10ដងក៏បានដែរចំណាយទាំងអស់ឲ្យតែបានអាអូនមួយហ្នឹងតោះឥឡូវខ្ញុំកាត់កាត់ហ្មងអញ្ចឹងយើងទៅមើលការលេងរបស់អាអូនហ្នឹងទាំងអស់គ្នាថ្ងៃនេះខ្ញុំលេងជាកីឡាករ Full Barcelona ហ្មងទៅមានន័យថាមាន Petri Yamal Rafinha ផៅគូបាស៊ី Martinez អីគឺ Full Barca ហ្មងមើលតែតម្រងយើងអាចឈ្នះដែរឬទេហើយលេងប៉ះ Man U ទៀតណាតែ Man U នេះ Man U អត់សុទ្ធទេ Man U កីឡាកររ៉ារីខ្ញុំលេងនៅក្នុង Division League កន្លែងនេះឱកាសរបស់ Lewandowski ប៉ះឲ្យ Yamal ប៉ះឲ្យ Lewandowski លក់អែម1 2 1 2ឆ្ងាញ់ហ្មងណែ Lewandowski កាពីតែនក្រុមទៀតណាងាយងាយត្រឹម5នាទីអាចរកបាន1-0អូមែនយូតួរបស់បាសេហើយមានផៅគូបាស៊ីទៀតមែនយូបុកអត់ចូលទេតែប៉ុណ្ណេះហើយឥឡូវលផលយើង1-0កន្លែងនេះបាល់បុកមកគេវិញរ៉ុនដូរ៉ុនដូគូបាស៊ីណែចង់បែរទៅណាអត់មើលគូបាស៊ីទេកន្លែងនេះគេប៉ះទៅពេទ្យទៅតាមមកបានរ៉ាពីញ៉ាលក់អែមកន្លែងនេះដូចទៅដើមបាល់នៅក្នុងឯការប្រកួត Benfica ហ្នឹងទៅដើមបាល់អញ្ចឹងខ្សែការពារប៉ះអត់ដល់គ្នាមានណាលេខសប្រហើយអញ្ចឹងលទ្ធផលយើង2-0បោកចូលទេមានញូបំចូលទេផៅគូបាស៊ីផងកន្លែងនេះបាល់គេវាបកវិញបានគូបាស៊ីកាក់បាល់តន់អែមនិយាយទៅមានអូននឹងមួយជើងក្រោមបែកបារម្ភឥឡូវបាល់មកទៀតហើយអ្នកទាំងអស់គ្នាជូឡាកិនដេជូឡាកិនដេតែអត់ផុតមួយជូឡាកិនដេផងអាយ៉ាក្លងក្លងអាយ៉ាណៃម៉ាណៃម៉ាគូបាស៊ីគូបាស៊ីអ្នកទាំងអស់គ្នាឃើញអត់និយាយទៅអើយគូបាស៊ីហ្នឹងរបៀបដូចវអញ្ចឹងណាទៅថាជាជាងមួយដែលរឹងមាំឃើញអត់អើយសាហាវហ្មងនិយាយទៅខាត់និយាយទៅអស់ខ្វាញ់មិនអស់សំខាន់ឲ្យតែបានអូនិយាយទៅការលេងហ្នឹងមួយម៉ាច់ទៅណាក៏ឃើញមុខគូបាស៊ីដែរនិយាយមែនតារត់ពេញតារាងបណ្ដោយនៅក្រោមហ្នឹងជាមួយម៉ាទីណេសនិយាយទៅវាសាយខ្សែការពាររបស់បាសេនៅជលកាន់ដេជាមួយនឹងបាដេវាថាឡើងទៅលើអញ្ចឹងដល់ពេលអញ្ចឹងនៅក្រោម2នាក់ហ្នឹងនៅក្រោមតែ2នាក់ហ្នឹងទេហើយខ្សែហើយខ្សែប្រយុទ្ធគេបុកអត់ចូលទេណាមើលកូបាស៊ីអានេះវាថាយើងរត់បិទមុំគេកុំឲ្យគេសុទ្ធចូលអត់ចូលមកដល់ឆ្លើកណ្ដេទៅដើមបាននិយាយទៅចាប់ហើយមែនយូអត់និយាយទៅមែនយូបអត់ចូលប្រហែលសិននេះមកទៀតហើយម៉ាទីណេសអត់ផុតជើងម៉ាទីណេសទេបាទនិយាយទៅជើងក្រោមមកបាសេនេះល្អនិយាយទៅបានបានគូបាស៊ីមកហើយដៃដៃគូមួយម៉ាទីណេសមកអែមអឺគូបាស៊ីដាក់ដៃគូមួយរ៉ូចូលក៏ត្រូវដែរនិយាយទៅត្រូវទាំងពីរណាមួយសារគូបាស៊ីគាត់លេង B up ទៅពេលអញ្ចឹងដាក់ Arroyo គាត់លេង The Destroyer ជាមួយ Manita The Destroyer អញ្ចឹងយើងអាចដាក់ CB The Destroyer មួយ B up មួយអញ្ចឹងគឺត្រូវជើងគ្នាតែ Ro Kubasi នេះនៅក្នុងការ standard ហ្នឹងគឺ Ro The Destroyer ណាតែ The Destroyer ខ្ញុំស្រឡាញ់ The Destroyer ជាង B up ទៀតហើយឥឡូវខ្ញុំសង្ខេបឲ្យខ្លីហ្មងទៅគឺថា Kubasi កាត់ហ្នឹងគឺល្អគាត់លេងជា B up មែនតែគាត់អត់សូវឡើងទេយល់ទៅសឹងថានៅក្រោមនៅក្រោមគេហ្មងជាមួយម៉ាទីណេសជាមួយអីហ្នឹងគឺអត់ឡើងទេភាគច្រើនអញ្ចឹងបើអ្នកទាំងអស់គ្នាមានខ្វាញ់មានអីអាចបើកបានខ្ញុំ recommend ឲ្យបើកបើកទុកទៅល្អមែនតើខ្សែការពារមួយហ្នឹងកន្លែងនេះ counter របស់គេអ្នកទាំងអស់គ្នាហើយគូបាស៊ីអត់ឡើងទៅលើណាអត់យល់ទេដល់ពេលទៅមានណាទប់អត់ជាប់មកគ្រាប់1-0បាត់មេស៊ីសុទ្ធទេណាសុទ្ធចូលបាសេចាប់បតាហើយមេស៊ីសុទ្ធចូលមេស៊ីសុទ្ធបាសេនេះអើយចាប់ហើយមេស៊ីអញ្ចឹងលទ្ធផលរបស់យើងគឺ1 2បន្ទាប់ពីគេសុទ្ធខ្ញុំបាន1មកឥឡូវខ្ញុំមក counter វិញដាក់ 1 1វិញវាស្មើនឹង3ទល់នឹង1ហើយហ្គេមរបស់យើងគឺចប់ត្រឹមហ្នឹងនិយាយទៅគាត់វាថាលេងលេងគឺបិទហ្គេមចោលតែម្ដងបាទមើលទៅកាឡាមិនឈ្នះវិញវាថាកាឡាវាថាអឺតតាមតាមស្មើមួយគ្រាប់អាហ្នឹងអាចតាមបានដល់តាមពីរគ្រាប់ខ្ជិលតាមហ្មងដល់ម៉ោងហើយបិទហ្គេមយកដល់អើយចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណឹងបើអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេចចុច like និង follow ផងអរគុណ។